អើសួស្តីមេមេហ្នឹងហើយសិនតលេថងនេះ12សេះកូនកាត់ហើយគាត់ថាបែកបដាងអស់បែកហ្វឺតកង់យោងវាលិចប្រេងចេញតាមកង់យោងហើយគាត់ឲ្យដូរហ្វឺតឥឡូវយើងចាប់ដើមដោះហើយបងប្អូនខ្ញុំកែច្នៃអាដែកផ្ទះយើងហ្នឹងបងប្អូនដែកផ្ទះឡានហ្នឹងវាឲ្យចេញរៀងសោអញ្ចឹងមកយើងធ្វើខ្លួនឯងមេវាមានឧបករណ៍ដែរហ្នឹងហើយវាយអញ្ចឹងមកមានបាក់ដោះហើយមេវាយអញ្ចឹងមកមូលអាហ្នឹងចេញមកហូតតាប្រែអាទប់នេះចេញយើងមូលអាក្បាលនេះទៅវិញឲ្យស្មើជាមួយជាមួយកង់វិលកាំងទៅបងប្អូនហើយហ្នឹងហើយយើងមើលទៅស្មើហើយយើងគោះវាតិចតិចមកបងប្អូនគោះចឹងបាទគោះប៉ុណ្ណឹងតិចតិចមកវាស្រួលចេញដែរទេបងប្អូនសិនកូនកាត់ហ្នឹងវាមិនជាពិបាកអីហ្មងទេហើយឥឡូវយើងគោះវាហើយឃើញថាកង់យោងវាលហើបធ្លាក់ហើយហ្នឹងហើយអញ្ចឹងយើងចាប់ដើមទម្លាក់វាចោលលើកទម្លាក់មកបងប្អូនទម្លាក់ក្ដុកមកមានបញ្ហាអីដែកតាន់ចងប់នឹងទម្លាក់មិនក៏វាមិនក៏ប៉ិតដែរបងប្អូនអើយហ្នឹងហើយវាជាប់ខ្សែពៀនបន្តិចបងប្អូនវាស្អិតខ្សែពៀនយើងធ្វើការដោះខ្សែពៀនហ្នឹងមកហើយទម្លាក់ក្រាំងអញ្ចឹងមកអូធ្ងន់ដែរបងប្អូនធ្ងន់ហ្នឹងហើយហើយយើងចាប់ផ្ដើមរកឧបករណ៍ដូចជាទល់វៀងយកឆ្កឹះហ្វឺតចាស់វាចេញហ្នឹងបងប្អូនហ្នឹងអាហ្វឺតកន្លែងហ្នឹងប៉ុណ្ណឹងធ្វើឲ្យម៉ាស៊ីនវាចេញប្រេងមកហ្នឹងហើយយើងដូរអាហ្នឹងកវត្តចោលទៅវាដឹងតែចិត្តហើយបងប្អូនហ្នឹងហើយវីដេអូមានតែប៉ុណ្ណឹងអរគុណបងប្អូនជំរាបលា។